សហរដ្ឋអាមេរិកបានធ្វើតេស្តកូវីដ -19 សម្រាប់អ្នកចាទេសចរមកពីប្រទេសចិនសហរដ្ឋអាមេរិកបានក្លាយជាប្រទេសចុងក្រោយគេបង្អស់ដែលដាក់ការធ្វើតេស្តរកមេរោគកូវីដចាលើភ្ញៀវទេសចរមកពីប្រទេសចិនបន្ទាប់ពីជាក្រុងប៉េកាំងបានប្រកាសថាខ្លួននឹងបើកព្រំដែនឡើងវិញនៅសប្តាហ៍ក្រោយនេះប្រទេសអ៊ីតាលីជប៉ុនតៃវ៉ាន់និងឥណ្ឌាក៏បានប្រកាសការធ្វើតេស្តចាំបាច់ផងដែរប៉ុន្តែអូស្ត្រាលីនិងចក្រភពអង់គ្លេសបាននិយាយថាមិនមានច្បាប់ថ្មីសម្រាប់អ្នកធ្វើដំណើរមកពីប្រទេសចិននោះទេប៉ុន្តែចាប់ពីរយៈពេល3ឆ្នាំនៃការបិទប្រទេសចិននឹងអនុញ្ញាតឲ្យប្រជាជនធ្វើដំណើរដោយសេរីបន្ថែមទៀតចាប់ពីថ្ងៃទី8ខែមករាជាយ៉ាងណាមិញប្រទេសចិនកំពុងតែរាយការណ៍អំពីករណីចំនួនឆ្លង 5,000 នាក់នៅក្នុងមួយថ្ងៃប៉ុន្តែអ្នកវិភាគនិយាយថាចំនួនបែបនេះត្រូវបានរាប់មិនអស់ហើយចំនួនករណីប្រចាំថ្ងៃអាចមានចំនួនជិត1លានចំណែកថ្ងៃពុធសហរដ្ឋអាមេរិកបាននិយាយថាកង្វះទិន្នន័យ COVID នៅក្នុងប្រទេសចិនបានរួមចំណែកដល់ការសម្រេចចិត្តតម្រូវឲ្យធ្វើតេស្ត COVID ចាប់តាំងពីថ្ងៃទី5ខែមករាសម្រាប់អ្នកដំណើរមកពីប្រទេសចិនហុងកុងនិងម៉ាកាវមជ្ឈមណ្ឌលគ្រប់គ្រងនៅបង្ការជំងឺសហសារបស់សហរដ្ឋអាមេរិកបានបន្ថែមថានេះគឺជាការចាំបាច់ដើម្បីជួយពន្លឿននៃការរីករាលដាលនៃមេរោគនៅពេលដែលយើងធ្វើការដើម្បីកំណត់ការប្រែប្រួលថ្មីដែលអាចកើតមាន។